សម័យមុនគេធ្វើការកត់ត្រានៅការចំណាយចំណូលអីចឹងណាចាប៉ុន្តែខ្ញុំចែកលឹកងាយៗសម្រាប់ខ្ញុំអនុវត្តផ្ទាល់ចាការចំណាយចំណូលរបស់ខ្ញុំគឺខ្ញុំអត់មានពេលកត់ត្រាទេប៉ុន្តែខ្ញុំស្មានដឹងថាក្នុងមួយខែខ្ញុំចំណាយអស់ប៉ុន្មានឧទាហរណ៍ថាមួយខែខ្ញុំចំណាយអស់$500អញ្ចឹងខ្ញុំបង្កើតកង់របស់ខ្ញុំចាសម្រាប់ការចំណាយគឺខ្ញុំមួយខែហ្នឹងគឺខ្ញុំបាញ់ចូលកង់ដែលត្រូវចំណាយហ្នឹង$500ហ្នឹងតែម្ដងអញ្ចឹងធ្វើឲ្យយើងចាផ្ទៀងផ្ទាត់ការចំណាយរបស់យើងបានត្រឹមត្រូវបានន័យថាយើងនឹងអត់ហ៊ានចាយលើសផ្ដេសផ្ដាស់ទេមើលថាកង់របស់យើងចាចាយរៀងចិត្តដល់អស់លុយអញ្ចឹងយើងកាត់បន្ថយចំណាយមកហើយចាព្រោះថាខ្ញុំចារវល់ហើយលក់ដូរអីចឹងណាអញ្ចឹងកង់របស់ខ្ញុំដែលលក់ដូររស៊ីភ្ញៀវបាញ់ចេញបាញ់ចូលហ្នឹងខ្ញុំបង្កើតកង់មួយផ្សេងហើយកង់មួយទៀតគឺខ្ញុំបង្កើតសម្រាប់តែលើការចំណាយរបស់ខ្ញុំឯងអញ្ចឹងដើមខែចាខ្ញុំវេពីកង់ធំរបស់ខ្ញុំហ្នឹងវេទៅកង់ចំណាយសម្រាប់ចំណាយផ្ទាល់ខ្លួនអញ្ចឹងមួយខែហ្នឹងឧទាហរណ៍ថាខ្ញុំចំណាយអស់$500គឺខ្ញុំដឹងតែ$500ហ្នឹងឯងអាចខែខ្លះលើសតិចតួចឬក៏ចាសល់តិចតួចអញ្ចឹងបងអូនដែលគាត់ចង់ធ្វើឲ្យខ្លួនឯងចាកុំឲ្យចាយលើខ្ទង់បងអូនធ្វើការចាចំណាយបង្កើតដោយកង់កណន័យមួយផ្សេងចាអញ្ចឹងទៅងាយស្រួលយើងអត់បាច់បបាចាកត់ត្រាការចំណាយទេ